ចាភ្ញៀវនិយាយថាឈ្នួលមាសខាងយើងថ្លៃចាភ្ញៀវនិយាយចឹងចាអូនថ្លៃនិយាយទៅទទួលស្គាល់ហ្មងថាថ្លៃជាងគេបើតើអត់ថ្លៃច្រើនទេថ្លៃលើសតាំងតិចតួចទេព្រោះតែអញចង់បានសេរីឈ្នួលថោកក៏បងមានដែរលក្ខណៈថាមកតលឹងអីចឹងឈ្នួល10 20ដុល្លារអីក៏មានដែរយល់ទេប៉ុន្តែត្រូវដឹងថាអ្នករស់ស៊ីគេអត់ដែររស់ស៊ីគេអត់ដែររស់ស៊ីខាតទេហើយបើឈ្នួលហាងយើងយើងបានប្រាប់ទៅកាន់អតិជនហើយហីប្រាប់ថាបើសិនជាបងចង់បានលក្ខណៈថាឈ្នួលថោកអានោះយើងធ្វើតាមឈ្នួលថោកជូនប៉ុន្តែខ្ញុំតានាមាសសុទ្ធពិតពិតសិនសិនមានហាងយើងក៏ណៃដឹងស្រាប់ហើយយកទៅលក់ណាក៏ចាញ់ដែរមាសតានាមាសសុទ្ធពិតពិតតែម្ដងហើយសេរីលក្ខណៈថាឈ្មោះថោកធូធូខោខោក៏ពាក់ទៅស្លេកស្លេកណោះណៃចង់បានអញ្ចឹងមែនបងណៃចង់បានអញ្ចឹងហ្នឹងបងណៃចង់បានអញ្ចឹងណៃប្រាប់មកថាកំងចេះបងអើយខ្ញុំកំងខ្សែកអមតែខ្ញុំចង់បានតម្លៃឈ្មោះប៉ុណ្្នេះគឺបងធ្វើឲ្យបានបងធ្វើឲ្យបានអូនណាអូនត្រូវដឹងថាយើងយកមកណាមិនមែនចេះធ្វើទេជាងអ្នកធ្វើស្គាល់ទេកាលណាជាងអ្នកធ្វើអញ្ចឹងកាលណាជាងអ្នកធ្វើគេយកឈ្នួលពីបងដែរអញ្ចឹងបងបោកបន្ថែមយ៉ាងច្រើនណាស់10ដុល្លារបងបានប្រាក់ភ្ញៀវហើយបងបោកបន្ថែម10ដុល្លារទី1ចាថ្លៃកន្លែងទី2ថ្លៃបុគ្គលិកនិយាយទៅវាអស់បាត់ហើយហើយប៉ះលក់ថ្ងៃហ្នឹងស្អែកឡើងមានឡានទៀតបងខាតទៀតនិយាយរួមទៅលក់មានរងថ្ងៃលក់មានមុខពេចរងថ្ងៃមុខឯប្រព័ន្ធជាងវិហារអូនតែល្អតែមើលអត់អស់ហូបទេលក់ចុងការទៅប្រហែល2ឆ្នាំឯខាតហូបណៃគាត់មើលមកហ្នឹងហើយគាត់ប្រាប់ប៉ុណ្ណឹងតែណៃមើលបែងចែកទៅនេះទៅនោះចាចាខ្ញុំលឺភ្ញៀវនិយាយគ្រប់គ្នាចាំមិនថានិយាយមកចង់និយាយថាអញ្ចឹងនិយាយចាថ្លៃទទួលស្គាល់ថាថ្លៃហីបងថ្លៃបងនិយាយថាចេះឈ្នួលកន្លែងខ្ញុំលើសគេ5ដុល្លារទៅ10ដុល្លារខ្ញុំប្រាប់អញ្ចឹងហ្មងចាចុកបានយកប៉ុន្តែខ្ញុំសេរីមានសុតឲ្យខ្ញុំតានីមានសុតឲ្យប៉ុន្តែបើសិនចង់បានសេរីដោយលក្ខណៈថាឈ្នួលធូរថ្លៃប្រាប់មកគឺខ្ញុំធ្វើឈ្នួលធូរថ្លៃឲ្យហើយខ្ញុំប្រាប់ជាងតាមនឹងដូចគ្នាអញ្ចឹងណាស្គាល់ណែប៉ុន្តែគាត់ឃើញចិត្តនេះអត់ចង់លក់អ្វីដែលគេហៅថាហ្វេកណាយល់ទេចឹងខ្ញុំចង់លក់របស់សិនសុតហើយមាសណាមាសកន្លែងយើងចង់និយាយថាយកទៅពេកណាចង់និយាយថាប្រហែលឆ្នាំកណ្ដាលចេះស្លេកស្លាំងយល់ទេអត់ចេះស្លេកស្លាំងទៅណាទេអូននេះសោះគ្រឿងគេកំងទៀតណាអូនឈ្នួលសោះគ្រឿងគេកំងមកណៃមើលមើលនេះចានេះឈ្នួលឃើញអត់សោះគ្រឿងគេកំងប៉ុន្តែគាត់ហិញចេះអ្នកដែលគាត់ស្រឡាញ់គ្រឿងសុតសុតសិនចាអញ្ជើញមកដល់ហាងមកហើយខ្ញុំប្រាប់អញ្ចឹងខ្ញុំឈ្នួលកន្លែងខ្ញុំលើសគេ5ដុល្លារដល់10ដុល្លារតាមម៉ូតបងនឹងខ្ញុំសូមប្រាប់ចឹងហ្មងពីព្រួយគេដោយសារគេខ្ញុំតានាមានសុតអោខ្ញុំអត់ចងមាសដែលលក្ខណៈលាយប្រាក់ដាក់លាយប្រាក់ចូលមកដើម្បីយកឈ្មោះថោកយ៉ាងអត់ទេយកមកប៉ុណ្ណាលក់ប៉ុណ្ណឹងអត់ចេះស៊ីតាក់ស៊ីលីស៊ីហ៊ុនទេនឹងសូមបញ្ជាក់ប្រាប់បងប្អូនពុកម៉ែបងប្អូនរបស់គ្នាចាបើថាចង់បានមានសុតសិនកុំភ្លេចណាចាហាងពេជ្រណាត្រី